អាយ៉ដាំហេងស៊ូតម្ដាងអាយ៉ដាំបដិទ្ធហ៊ុនម៉ាណែតបានជួបសម្ដែងនិងរៀបចំពិធីទទួលទិធិឯកសារសាមគ្គីដែលជាការជួយដំណើរទៅដល់ម្ចាស់អាយ៉ជេលីភីដែលទទួលបានឯកសាររូបកណ៍ GDS និងឯកសាររូបកណ៍មួយនៅក្នុងក្របខ័ណ្ឌដែលដឹកនាំវេល៍ខ្មិញក្នុងឆ្នាំសិក្សា2022-2023ដែលនឹងត្រូវបន្តការសិក្សានៅប្រទេសជប៉ុន នៅក្នុងពិធីសម្ដែងសំណានិងពិសារអាហារសម្គីជាមួយនឹងនិស្សិតទទួលជ័យលាភីអាហារូបករណ៍ទៅបន្តការសិក្សានៅប្រទេសជប៉ុនចំនួន31រូបដែលមានការចូលរួមពីអតីតនិស្សិតសិក្សានៅប្រទេសជប៉ុននិងក្រុមការងាររៀបចំអង្គការຈັດតាំងយុវជនគណៈបកប្រជាជនកម្ពុជានៅទ្វីបអាស៊ីខាងកើតនិងអាគ្នេយ៍សរុបចំនួន81រូបកាលពីល្ងាចថ្ងៃទី14ខែសីហាឆ្នាំ2022 Idom Heng Su ប្រធានក្រុមការងាររៀបចំអង្ការចាត់តាំងយុវជនកណបប្រជាជនកម្ពុជានៅទ្វីបអាស៊ីខាងកើតនិងអាគ្នេបាននាំទៅក្នុងការសាកសួរសុខទុក្ខនិងសេចក្តីអបអរសាទររបស់ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជูนចំពោះជ័យលាភីអាហារូបករណ៍ទាំងអស់ជាមួយគ្នានេះនោះឯកឧត្តមក៏បានផ្ដល់អនុស្សាវរីយ៍ដល់និស្សិតជ័យលាភីអាហារូបករណ៍ទាំងអស់ អយយកចិត្តទុកដាក់ក្នុងការថែទាំសុខភាពដោយសារកត្តាសុខភាពគឺជាកត្តាសំខាន់បំផុតមុននឹងឈានទៅរកភាពជោគជ័យក្នុងការសិក្សានិងការបំពេញការងារផ្សេងៗជាពិសេសក្នុងបរិបទកូវីដនិស្សិតក៏បីយកចិត្តទុកដាក់រៀនសូត្រជាមួយនឹងកូវីដ19ត្រូវប្រកាន់ខ្ជាប់នៅវិធីអនាម័យនិងធូរលំហាត់ប្រាណហើយនឹងលែងកីឡាឲ្យបានជាប្រចាំអាយដាំក៏បានជម្រាបជូនទៅដល់និស្សិតថាអារុបករណ៍ដែលបងប្អូនទទួលបាននៅពេលនេះ គឺកាលឡើងពីកតាសន្តិភាពដែលកម្ពុជាកំពុងតមានដោយសពថ្ងៃនេះក្រុមការដឹកនាំប្រកបដោយភៀបឆ្លឿវៃនិងគតិបណ្ឌិតរបស់សម្តេចទេជហ៊ុនសែននាយករដ្ឋមន្ត្រីនៅព្រិជាជនចកកម្ពុជាសូមជម្រាបថាអាហារបកអភិវឌ្ឍន៍ធនធានមនុស្សរបស់ជប៉ុនត្រូវបានបង្កើតឡើងនៅក្នុងកម្ពុជាក្នុងឆ្នាំ2000ក្រុមជំនួសឥតសំណងរបស់រដ្ឋាភិបាលជប៉ុន អាហាររូបករណ៍នេះផ្ដោតសំខាន់ទៅលើមន្ត្រីរាជការវ័យក្មេងដែលមានសមត្ថភាពដើម្បីចូលរួមក្នុងការអនុវត្តផែនការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចក្នុងនាមជាអ្នកដឹកនាំនាពេលអនាគតគិតមកទល់ពេលបច្ចុប្បន្នកម្ពុជាបានបញ្ជូននិស្សិតសរុបប្រមាណ7500នាក់ទៅសិក្សានៅប្រទេសជប៉ុនក្រោមគម្រោងអាហារូបករណ៍ JDS នេះក្នុងឆ្នាំ2022មន្ត្រីរាជការកម្ពុជាសរុបចំនួន26រូបបានទទួលអាហារូបករណ៍ JDA ក្នុងនោះចំនួន២រូបសិក្សាថ្នាក់បណ្ឌិតនិង២៤រូបសិក្សាថ្នាក់អនុបណ្ឌិត